សួស្តីបងបងនឹងហើយយើងថ្ងៃនេះខ្ញុំចង់បង្ហាញពីវីដេអូឡាន Lancer VXR 2022ដែលនឹងចិត្តមកដល់ស្រុកខ្មែរយើងហើយក្នុងពេលឆាប់ឆាប់ហ្នឹងហើយបងបងហើយខ្ញុំចង់ប្រាប់ថាទាំងរៀងទាំងយ៉ាន់គឺមានការ design ថ្មីទាំងអស់ចឹងសម្រាប់បងបងដែលគាត់រងចាំនៅ Lancer ឆ្នាំ2022នឹងមានមកដល់ក្នុងពេលឆាប់ឆាប់ហ្នឹងហើយដូចខ្ញុំបានបង្ហាញវីដេអូប្រាប់គាត់ចឹងគឺថាដូរទាំងរូបរាងដូរទាំងខាងក្នុងគ្រឿងក្នុងវាអីហ្នឹងគឺប្លែកប្លែកមែនតើហើយវាមើលទៅគឺវាប្លែកភ្នែកវាស្អាតជាងមុនអីចឹងណាបងបងមើលមើលខាងក្នុងស្អាតមែនតើអញ្ចឹងនៅពេលដែលអឺតិចទៀតហ្នឹងនឹងមានមកដល់ហើយនៅឃ្លាំងឡានហេងហយយើងហ្នឹងក្នុងពេលឆាប់ឆាប់ហ្នឹងហើយបងបងហើយក៏អាចដាក់កំងបានដែរបើសិនជាគាត់ដាក់កំងពីឥឡូវទៅចូលខែ8ឬខែ9គឺអាចមានឡានមកដល់សម្រាប់ពួកគាត់ចឹងណាហើយខ្ញុំជូនដំណឹងមួយទៀតបើសិនជាគាត់កក់ឥឡូវទៅ នៅពេលដែលឡានមកដល់ឃ្លាំងគឺពួកបងបងបានឡានប្រើហ្មងដោយមិនបាច់រងចាំយូរទេ គឺលឿនទេកំងចាប់ពីឥឡូវទៅគាត់នឹងទទួលបាន